ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំនៅវិធីធ្វើមុខម្ហូបថ្មីមួយមុខទៀតហើយចាគឺឆ្អឹងជំនីបន្ទះដុតទឹកឃ្មុំសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅចាគ្រឿងផ្សំរួមមានឆ្អឹងជំនីជ្រូកបន្ទះចំនួន1គីឡូខ្ទឹមសចំនួន3កំពឹសម្រេចម៉ដ្ឋតិចតួចទឹកប្រេងខ្យងចំនួន1ស្លាបព្រាបាយកន្លះស្រាសចំនួន2ស្លាបព្រាបាយប្រេងល្ងចំនួន2ស្លាបព្រាបាយទឹកស៊ីអ៊ីវចាអត់សូវប្រៃនឹងចំនួន1ស្លាបព្រាបាយទឹកឃ្មុំ2ស្លាបព្រាបាយនិងម្សៅស៊ុបចំនួន1ស្លាបព្រាកាហ្វេកន្លះចានេះគឺជាឆ្អឹងជំនីជ្រូកដែលខ្ញុំបានទិញនៅជប៉ុននេះចំនួន1បន្ទះហ្នឹងគឺទម្ងន់1គីឡូក្រាមខ្ញុំបានលាងវាស្អាតហើយសម្រោះទឹករួចហើយដែរខ្ញុំប្រើឧបករណ៍នេះដើម្បីចាក់លើសាច់ដើម្បីឲ្យសាច់ហ្នឹងគឺវាមានប្រហោងតិចទៅពេលដែលខ្ញុំប្រឡាក់គឺវាចូលជាតិបានល្អភាសាអង់គ្លេសគេហៅថា tenderizer អាហ្នឹងសម្រាប់ចាក់លើសាច់ណាស្វិតឬក៏យើងចង់ប្រឡាក់ឲ្យសាច់ឆាប់ចូលជាតិគឺយើងចាក់ពីលើវាទៅដូចម្ជុលអញ្ចឹងចាខ្ញុំចាក់វារួចហើយអស់ហើយបន្ទាប់មកទៀតខ្ញុំដាក់ខ្ទឹមសចំនួន3កំពឹសខ្ញុំដំវាតក់ខ្ញុំអត់យកសបកខ្ទឹមសទេណាបើបងប្អូនចង់ចិញ្ច្រាំក៏បានដែរហើយខ្ញុំរោយម្រេចណាតិចពីលើវាហើយខ្ញុំប្រើប្រេងខ្យងរូបមន្តនេះគឺអត់ប្រើអំបិលទេប្រើតែទឹកប្រេងខ្យងទេចាហើយខ្ញុំប្រើស្រាជប៉ុនគេហៅថាសាកេបើបងប្អូនចង់ប្រើស្រាសក៏បានឬក៏ស្រា cooking wine ស្រាសម្រាប់ធ្វើម្ហូបក៏បានចំនួន2ស្លាបព្រាបាយហើយខ្ញុំប្រើប្រេងល្ងចំនួន1ស្លាបព្រាបាយដើម្បីឲ្យវាក្លិនឈ្ងុយហើយខ្ញុំប្រើទឹកស៊ីអ៊ីវអត់សូវប្រៃចំនួន1ស្លាបព្រាបាយហើយនឹងប្រើទឹកឃ្មុំចំនួន1ស្លាបព្រាបាយហើយនេះគឺជាហុងដាស៊ីគឺម្សៅស៊ុបរបស់ជប៉ុនបើបងប្អូនអត់មានម្សៅស៊ុបជប៉ុនសូមប្រើម្សៅស៊ុបមាន់យើងគេហៅម្សៅស៊ុបរ៉ូឌីហ្នឹងប្រឡាក់វាចូលគ្នាឲ្យសព្វទៅច្បាច់វាឲ្យចូលជាតិល្អរយៈពេលប្រហែលជា5នាទីអីទៅចាប្រឡាក់វាបន្ទាប់មកបិទចាក្របវាដោយប្រើថង់ផ្លាស្ទិកបើបងប្អូនអត់មានថង់ផ្លាស្ទិកយើងក្របយកអីក្របវាមកក៏បានដែរកុំឲ្យរុយកុំឲ្យសាត់អីវាមកចូលទុំណាហើយបន្ទាប់មកទៀតគឺខ្ញុំដាក់កម្ដៅឡសិនឲ្យក្ដៅសិនណាអូវិនខ្ញុំគឺ190អង្សាសេខ្ញុំកម្ដៅវាឲ្យក្ដៅសិនអញ្ចឹងមុខម្ហូបនេះគឺខ្ញុំដុតវាដោយប្រើឡគេហៅថាអូវិនហ្នឹងចាឥឡូវឡខ្ញុំក្ដៅហើយខ្ញុំដាក់សាច់នៅលើថាសថាសដែកហ្នឹងខ្ញុំចង់បញ្ជាក់អត់អាចប្រើ microwave បានទេណាគឺប្រើអូវិនបើសិនបងប្អូនអត់មានអូវិនអត់មានអីអាំងនឹងជាទៀសក៏បានដែរចាហើយខ្ញុំស្រោចអាទឹកប្រឡាំងពីលើវាដែរកុំចោលហើយខ្ញុំដាក់ដុតវារយៈពេល30នាទីតែខ្ញុំអត់ដុតនៅថតលើចិត្តភ្លើងទេគឺដាក់នៅថតក្រោមឲ្យឆ្ងាយពីភ្លើងបន្តិចពេលខ្ញុំដុតបាន15នាទីខ្ញុំបង្វិលវាដើម្បីឲ្យវាដុតទៅវាសព្វល្អខ្ញុំដាក់វាបន្តដុតទៀតខ្ញុំឆ្លៀតមកធ្វើទឹកចាទឹកដើម្បីលាបលើសាច់ណាខ្ញុំដាក់ទឹកឃ្មុំចំនួន1ស្លាបព្រាបាយចាដាក់ទឹកប្រេងខ្យងចំនួនចា1 ស្លាបព្រាកាហ្វេយើងគិតថាកន្លះស្លាបព្រាបាយចុះហើយនឹងប្រេងល្ងចាចំនួន1ស្លាបព្រាកាហ្វេដែរហើយនឹងដាក់ម្សៅស៊ុបគេហៅថាហុងដាស៊ីមិញហ្នឹងណាឬក៏ម្សៅស៊ុបមាន់ហ្នឹងដាក់ចូលបន្តិចទៅហើយកូរវាច្បល់ចូលគ្នាបន្ទាប់មកឥឡូវហ្នឹងខ្ញុំដុតសាច់បាន25នាទីហើយខ្ញុំលើកសាច់ហ្នឹងយកមកលាបទឹកជ្រលក់ដើម្បីឲ្យវាកាន់ជាតិដុតបន្តិចឆ្ងាញ់ណាបងប្អូនដាក់ទៅគឺដើម្បីឲ្យវារលើបរលោងផងចាហើយវាមានរសជាតិដិតកាន់តែឆ្ងាញ់ផងហើយខ្ញុំបន្តដុត5នាទីទៀតបងប្អូនអាំងធ្យូងអាចលាបវាបដើក៏បានដែរចាតែអាំងប្រើភ្លើងខ្សោយ
ចាឥឡូវនេះឆ្អិនហើយប៉ុន្តែខ្ញុំត្រូវការពណ៌ឲ្យវាស្អាតជាងដឹងអញ្ចឹងខ្ញុំប្រើចាកាភ្លើងហ្គាសនេះភ្លើងហ្គាសនេះយកមកបាញ់ពីលើវាដើម្បីលេងពណ៌ចាអញ្ចឹងបើបងប្អូនអាំងខ្ជូងខ្ញុំជឿថាគឺវានឹងបានពណ៌ស្អាតជាងខ្ញុំណាខ្ញុំបើសិនជាអាំងដាក់ថតចិត្តភ្លើងនៅក្នុងអូវ៉ិនណាលើកវាធ្នើចិត្តភ្លើងក៏វាបានពណ៌ស្អាតដែរប៉ុន្តែឡរបស់ខ្ញុំហ្នឹងពេលដែលខ្ញុំដាក់ទៅវាចេះតែរលត់ណាវាធ្វើទុកថ្ងៃហ្នឹងឡខ្ញុំធ្វើទុកនេះពេលដែលខ្ញុំអត់ទាន់លេងពណ៌ឥឡូវខ្ញុំលេងពណ៌ចាអញ្ចឹងឃើញវាខុសគ្នាបន្តិចហ៎បងប្អូនដើម្បីឲ្យមើលទៅឃើញមុខលើក្រៀមតំណងឆ្ងាញ់តិចហើយរលើបរលោងណាអរគុណបងប្អូនបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចចុច like និង subscribe YouTube Channel របស់នាងខ្ញុំផងចាខ្ញុំអរគុណបងប្អូនច្រើនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ឥឡូវហ្នឹងប្តីខ្ញុំក៏កាត់ណាតំណងឆ្ងាញ់ហ៎បងប្អូនឈ្ងុយហើយឆ្ងាញ់ទៀតចាសង្ឃឹមថាជួបបងប្អូននៅវីដេអូក្រោយៗទៀតសូមអរគុណច្រើនសូមជម្រាបលាបាយបាយ